រដ្ឋបាលខេត្តពោធិ៍សាត់បានស្នើដោយជំរុញឲ្យក្រុមអង្គភាពមន្ទីរក្រុងស្រុកទាំងអស់ពង្រឹងទូនាទីភារកិច្ចបន្ថែមទៀតសម្ដីធ្វើយ៉ាងណាឲ្យការគ្រប់គ្រងក្នុងដែនសមត្ថកិច្ចរបស់ខ្លួនកាន់តែមានប្រសិទ្ធភាពក្នុងកិច្ចប្រជុំលេខាធិការដ្ឋានគណៈបញ្ជាការឯកភាពខេត្តនាប្រថ្ងៃទី18ខែសីហាឆ្នាំ2022នៅសាលាខេត្តពោធិ៍សាត់ឯកឧត្តមជេងឡៃអភិបាលខេត្តស្ដីទីតំណាងឯកឧត្តមជីវតាញអភិបាលខេត្តពោធិ៍សាត់មានប្រសាសន៍ថាការអនុវត្តទូនាទីភារកិច្ចគឺជារឿងចាំបាច់និងសំខាន់ចំពោះអង្គភាពស្ថាប័ននីមួយៗដែលត្រូវតែយកចិត្តទុកដាក់និងទទួលខុសត្រូវខ្ពស់ទាំងការទប់ស្កាត់និងបង្ក្រាបបទល្មើសផ្សេងៗដោយជាការរករៀនទន្ទ្រានកាន់កាប់ដីព្រៃរបស់រដ្ឋជាពិសេសក្នុងតំបន់ការពារធនធានធម្មជាតិការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពសកម្មភាពគ្មានទំនើងការលេងល្បែងស៊ីសងគ្រប់ប្រភេទសកម្មភាពលួចឆក់ប្លន់សកម្មភាពប្រព្រឹត្តបទល្មើសនេសាទដោយប្រើឧបករណ៍បង្កគ្រោះមហន្តរាយដល់ធនធានមច្ឆាជាតិដូចជាស្មៃមុងឧបករណ៍ឆក់និងឧបករណ៍ផ្សេងទៀតជាដើមឯកឧត្តមលើកឡើងថាដើម្បីឲ្យការទប់ស្កាត់បង្ក្រាបបទល្មើសទាំងនេះមានប្រសិទ្ធភាពគ្រប់អង្គភាពមន្ទីរនិងក្រុងស្រុកពាក់ព័ន្ធទាំងអស់ត្រូវពង្រឹងទូនាទីភារកិច្ចរបស់ខ្លួនឲ្យបានម៉ឺងម៉ាត់ពលត្រូវចាត់វិធានការតឹងរឹងចំពោះជនខិលខូចដែលនៅតែបន្តប្រព្រឹត្តបទល្មើសទៅតាមច្បាប់ដោយពិនិត្យលើស្ថានភាពជាក់ស្ដែងដោយឡែកចំពោះបេឡានទីផ្សារមួយចំនួនតាមបណ្ដាស្រុកដែលបង្កភាពអនាធបត័យគ្មានសណ្ដាប់ធ្នាប់រដ្ឋបាលស្រុកក្រុងពាក់ព័ន្ធត្រូវចាត់ចែងរៀបចំឡើងវិញធ្វើយ៉ាងណាឲ្យសណ្ដាប់ធ្នាប់សាធារណៈបានល្អប្រសើរឯកឧត្តមបានលើកឡើងផងដែរលើវិស័យព័ត៌មានថាគឺជារឿងសំខាន់ដែលត្រូវយកចិត្តទុកដាក់ស្របពេលបច្ចេកវិទ្យាទំនើបដែលត្រូវរួមគ្នាប្រយុទ្ធប្រឆាំងនិងលុបបំបាត់ព័ត៌មានក្លែងក្លាយដើម្បីទទួលបាននូវព័ត៌មានពិតមិនកុហកបោកប្រាស់ធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់សណ្ដាប់ធ្នាប់សង្គមលើពីនេះទៀតក៏ត្រូវគិតគូរដោះស្រាយនិងបំរើតម្រូវការចាំបាច់របស់បងប្អូនប្រជាពលរដ្ឋក្នុងស្មារតីទទួលខុសត្រូវខ្ពស់ទោះស្ថិតក្នុងកាលៈទេសៈណាក៏ដោយ។